ខ្ញុំនិយាយមែនណាបងប្អូនទាំងអស់គ្នាខ្ញុំអត់ដឹងថាពួកម៉ាក់ខ្ញុំវាគិតអីអត់ដឹងសោះបាទហើយខ្ញុំទៅប្រជុំដែរម្សិលមិញតែខ្ញុំអត់បានទៅដោយសារអីមានតែអាវវាអត់មានខោអញ្ចឹងណាដល់ពេលអញ្ចឹងវាអត់សង្ហាហើយក្រុមវាហ្នឹងវាត្រូវមានខោមានអាវឲ្យសង្ហាមកទៅខ្មៅអាងឹតដូចក្រុមអ្នកលេងអញ្ចឹងណាដល់ពេលខ្ញុំអត់បានទៅមានណាបងប្អូនយើងចេញប្រតិកម្មព្រាតអារឿងវាដាក់តាំងរូបហ៊ុនសែនរូបហ៊ុនម៉ាណែតប្រពន្ធហ៊ុនសែនអីហ្នឹងព្រមព្រាតពេញហ្នឹងព្រោះអាបកាច់ហ្នឹងឯងអត់ដឹងទេអីថាប្រទេសខ្មែរមានស្ដេច អូឯងឥឡូវឯងយកហ៊ុនសែនយកហ៊ុនម៉ាណែតធ្វើស្ដាច់ចឹងអញលែងរាប់អានហើយអារបល់យកអើយឯងធ្វើចឹងចឹងអីវិញងាប់ហើយអាប់មុខអាប់មាត់ដល់អញទៅទៀតអាប្រកាច់យកដៃគេចោលហើយហើយមួយទៀតអញប្រាប់ឪពុកម៉ែឯងថាក្រុមឯងនឹងដូរឈ្មោះទៅឪពុកម៉ាក់កុំដាក់អីគេក្រុមបូរណភាពការពារយុត្តិធម៌អីដាក់ថាក្រុមឆ្កែស្លន់និងសន្តិភាពការពារឆ្អឹងដើម្បីគ្រួសារហ៊ុនចេះអារបល់យកងាប់ហើយអើយអានេះយូរយូរទៅលើកដំកើងគ្រួសារហ៊ុនបំបត្តិព្រះមហាក្សត្រចេញនេះហើយប្រទេសកម្ពុជាជាសាសនាព្រះមហាក្សត្រអីមិនជាសាសនាព្រះមហាក្សត្រហ៊ុនសែនទេណាអារវល់យកឯងធ្វើអញ្ចឹងអាប់មុខអាប់មាត់ដល់អញទៀតណាឯងហើយឯងសំណាងហើយឯងអត់បានទៅបើអញបានទៅខោក្បាយមកកញ្ញហ្មងអញវាមានតែអាវនេះវាអត់ខោឲ្យមើលងាប់ខោខ្លីទេពួកឯងមកឲ្យចូលទេអារវល់យកដាច់ខ្យល់ហើយរៀបចំកែសម្រួលវិញដាក់ឈ្មោះថាក្រុមឆ្កែស្លន់សន្តិភាពការពារឆ្អឹងឲ្យហ៊ុនសែនដាក់អញ្ចឹងទៅបានព្រោះអាប្រកាស Hello. Sorry, sorry.